សួស្តីបងប្អូនអរគ្នាថ្ងៃនេះជួបខ្ញុំបាទសាច់ថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំមានកម្មវិធីមួយចង់ណែនាំបងប្អូនអរគ្នាគឺវាជាកម្មវិធី team បាទហើយកម្មវិធី team នេះដែរគឺជាកម្មវិធី team BTS បាទសម្រាប់បងប្អូនដែល fan តារាកូរ៉េឬក៏ fan BTS អីសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅវីដេអូមួយនេះហើយកម្មវិធីនេះដែរគឺវាត្រូវការចំនួន3ដើម្បីឲ្យវាបានទីបតជារូប BTS ហើយនឹងរូបភាព background ហើយនឹងរូបភាព icon ជា BTS ឬឯកម្មវិធីទី1ហ្នឹងគឺយើងត្រូវការ download ពី Play Store ចំណែកឯទីទៀតគឺយើងមិនអាច download ក្នុង Play Store បានទេព្រោះថាក្នុង Play Store គឺវាអត់មានអញ្ចឹងយើងត្រូវការ download ពី Google ហើយបងប្អូនអាចប្រើ browser ដូចជា Chrome ដូចជា browser អ្វីក៏បានដែរដែលបងប្អូនធ្លាប់ប្រើគឺយើងចុចໄວតាមការណែនាំរបស់ខ្ញុំទៅនឹង download បានហើយអញ្ចឹងទៅតាមដានទាំងអស់គ្នា